ដោយសារមានធម៌ហើយមានធន់ធម៌ស្អីញោមមេតាណាគេអញ្ចឹងមនុស្សម្នាក់ម្នាក់សុទ្ធតែមានមេតាហើយមេតានឹងជាស្អីគឺជាធម៌នឹងហើយណាអញ្ចឹងព្រះធម៌គឺមានពិតដែរពេលខ្លះយើងកំពុងតែរស់នៅជាមួយព្រះធម៌យើងកំពុងតែបប្រតិបត្តិព្រះធម៌ប៉ុន្តែយើងអត់ដឹងទេថាយើងនឹងឯងកំពុងតែរស់នៅព្រះធម៌ហើយយកព្រះធម៌នឹងឯងមកប្រើប្រាស់ដោយសារអីអត់ដឹងអវិជ្ជាយើងអត់ដឹងថានឹងជាព្រះធម៌ផងនឹងតរតក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងទៅថាមេត្តានឹងឯងជាព្រះធម៌ទើបយើងដឹងថាអូមេត្តានឹងជាព្រះធម៌ដែរប៉ុន្តែមុននឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយព្រះអង្គមិនបានយកមកសម្ដែងថាមេត្តានេះជាព្រះធម៌នោះយើងមានដឹងថាមេត្តានឹងជាព្រះធម៌ទេហើយយើងរស់នៅជាមួយគ្នាដែលមិនមានបញ្ហាកើតឡើងនោះយើងដឹងថាយើងនឹងឯងកំពុងតែរស់នៅជាមួយព្រះធម៌ហើយយកព្រះធម៌មកប្រើប្រាស់ទេថាអត់ដឹងទេដោយសារតែអវិជ្ជានឹងឯងអញ្ចឹងចំណុចដែលលើកឧទាហរណ៍ខ្លីទូចនឹងឯងដែលបញ្ជាក់ថាព្រះធម៌មានពិតនៅក្នុងលោកញោមណាហើយព្រះធម៌នេះឯងអត់មានបុគ្គលណាទៅប្រកាសទេសម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមិនមែនជាអ្នកកើតនៅព្រះធម៌ដែរគឺព្រះអង្គជាអ្នកត្រាស់ដឹងនៅធម៌មានន័យថាព្រះអង្គចូលទៅស្វែងយល់ហើយឃើញច្បាស់ជ្រាបហើយលើកយកមកសម្ដែងហើយដល់អញ្ចឹងតើតកតងជាមួយនឹងញាតិញោមខ្លះទៀតដែរតកតងយ៉ាងម៉េចប្រហែលជាញាតិញោមក្នុងចំណោមនេះមិនដឹងថាធ្លាប់ប្រើធ្លាប់និយាយអត់ទេប៉ុន្តែអាត្មាធ្លាប់ឮញោមណាធ្លាប់ឮយ៉ាងម៉េចញោមខ្លះក៏ថាចូលវស្សាឆ្នាំហ្នឹងគាត់ទៅធ្វើធម៌ហើយណាហើយធ្វើធម៌ហ្នឹងមានន័យយ៉ាងម៉េចញោមធ្វើហ្នឹងដូចយើងដាំអីចឹងទៅយើងធ្វើអីទៅគឺយើងទៅបង្កើតហើយតើគាត់ប្រើពាក្យថាគាត់ទៅធ្វើធម៌ហ្នឹងគាត់នឹងទៅបង្កើតធម៌ហ៎ហើយយើងមានសមត្ថភាពអីទៅបង្កើតធម៌ញោមទៅធ្វើធម៌កើតបើសំបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ទាំងអាចបង្កើតធម៌ផងហ្នឹងព្រះអង្គគ្រាន់តែទៅត្រាស់ដឹងធម៌ទៅស្វែងយល់ធម៌ហ្នឹងដូចជាយើងជាវត្ថុជនយើងមិនមែនជាពុទ្ធផងហើយយើងថាយើងទៅធ្វើធម៌ញោមមើលប្រើពាក្យហ្នឹងត្រូវទេអត់ត្រូវទេណាអញ្ចឹងញោមត្រូវតែពិចារណាឡើងវិញថាយើងទៅធ្វើធម៌នឹងអត់ត្រូវតែពាក្យហ្នឹងណាគឺខុសច្រឡះតែម្ដងបើយើងថាយើងទៅបប្រតិបត្តិធម៌ទៅបូជាធម៌ទៅគោរពធម៌អាហ្នឹងត្រូវញោមណាតែបើថាខ្ញុំឆ្នាំហ្នឹងកាត់លលលាកូនចៅទៅធ្វើធម៌3ខែនៅវត្តនេះវត្តនោះហើយអាហ្នឹងអត់ត្រូវឯងញោមណាយើងអត់មានសមត្ថភាពឯណាទៅបង្កើតធម៌ទៅធ្វើធម៌បានទេធម៌គេមានស្រាប់តាយើងគ្រាន់តែទៅបប្រតិបត្តិទៅគោរពបូជាអាហ្នឹងជឿត្រូវញោមណានេះគ្រាន់តែជាការដាស់នៅសតិមួយបើញាតញោមធ្លាប់ប្រើណាកែភ្លាមញោមណាអត់ប្រើទៀតទេពាក្យហ្នឹងគឺខុសហើយអត់ត្រូវទេអញ្ចឹងធម៌មានប៉ិតនៅក្នុងលោកហើយចុះនេះឥឡូវនេះយើងនិយាយអំពីការបូជាព្រះធម៌ហើយបូជាហ្នឹងបូជាយ៉ាងម៉េចទៅធម៌ហ្នឹងឲ្យដោយអាមេសពូដូចជាទៅយើងថាមានរូបរាងយើងអាចខេយើងអាចពណ៌ត្រូវណាយើងយកមកបូជាណាកាន់មកលើកមកដឹកមកយួរមកស្ពាយមកអញ្ចឹងទៅដើម្បីយកមកបូជាបានមកចុះព្រះធម៌នេះយើងបូជាតាមវិធីណាបើអត់ខេញផងហ្នឹងណាអញ្ចឹងនៅក្នុងសម័យពុទ្ធកាលក៏មានដូចគ្នាអ្នកដែលឆ្ងល់មិនមែនតែញាតិញោមកំពុងតែឆ្ងល់ទេមិនដឹងថាញាតិញោមឆ្ងល់អត់ទេប៉ុន្តែអាថាញាតិញោមភាកច្រើនហ្នឹងឯងកំពុងតែឆ្ងល់ហើយឆ្ងល់យ៉ាងម៉េចនៅក្នុងសម័យពុទ្ធកាលមានដូចគ្នាញោមព្រាហ្មណ៍ម្នាក់គាត់អញ្ជើញទៅវត្តចេតពនណាដែលជាអារាមរបស់អនាថបណ្ឌិតកសិទ្ធិនៅឯក្រុងសាវត្ថីចូលទៅគាល់ព្រះសម្មាសម្ពុទ្ធណា
ចូលទៅគាល់ព្រះសម្មាសម្ពុទ្ធទៅដល់ថ្វាយអង្គមព្រះហើយសួរណាព្រះអង្គទូលអង្គមនឹងឯងធ្លាប់បូជាហើយចំពោះព្រះពុទ្ធគឺបូជាចំពោះព្រះអង្គហើយសង្ឃក៏បានបូជាដែរណាដែលមានព្រះវិខុសង្ឃរាប់ម៉ឺនរាប់រយរាប់ពាន់អង្គនឹងឯងដែលជាបរិស័ទរបស់ព្រះអង្គតែធម៌នោះគេថាបូជាវាមាន3ពុទ្ធបូជាធម្មបូជាសង្ឃបូជាអញ្ចឹងទៅប៉ុន្តែបូជាព្រះធម៌ហ្នឹងទូព្រះអង្គមខ្ញុំកណានហ្នឹងមិនទាន់បានបូជាទេតើខ្ញុំកូនាគួរតបូជាធម៌ហ្នឹងដោយរបៀបណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គថាការបូជាព្រះធម៌គឺការបូជាចំពោះព្រះពហុសោតដែលជាអ្នកត្រត្រង់ធម៌ដែលជាអ្នកដឹងនៅធម៌ដែលជាអ្នកអាចសំដែងនៅធម៌បានអញ្ចឹងលោកតានឹងឯងគាត់ទៅដើរសួរចុះអ្នកណាទៅជាពហុសោតជាអ្នកត្រត្រង់ធម៌ជាអ្នកចាំធម៌អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធក៏ដូចជាព្រះវិខុផ្សេងផ្សេងនឹងឯងលោកក៏បានប្រាប់ថាព្រះអានន្ទណាដែលជាពហុសោតលោកជាអ្នកត្រត្រង់ធម៌ជាអ្នកចាំដីកាច្រើនដែលព្រះសម្មាសម្ពុទ្ធសំដែងហើយអញ្ចឹងព្រាហ្មណ៍នឹងក៏ជើញចូលទៅដើម្បីបូជាគឺមិនមែនបូជាព្រះអានន្ទទេព្រះអានន្ទក៏ជាសង្ឃដែរខ្ញុំណាប៉ុន្តែបូជាចំពោះព្រះធម៌ដែលព្រះអានន្ទលោកដឹងចំពោះព្រះធម៌របស់ព្រះអានន្ទដែលលោកត្រត្រង់ដែលលោកបប្រតិបត្តិណាគឺបូជាអានន្ទនេះណាមិនមែនបូជាព្រះសង្ឃទេដូចញាតិញោមស្ដាប់ធម៌អញ្ចឹងណាថ្ងៃនឹងក៏ដោយពេលណាក៏ដោយពេលក្រោយក៏ដោយពេលដែលញាតិញោមថាអោបូជាព្រះធម៌ណាអ្នកខ្លះចូល500អ្នកខ្លះចូល1000ខ្លះ5000 10000អីចឹងទៅចឹងបូជាហ្នឹងមិនមែនបូជាអាត្មាពងសំដែងធម៌ហ្នឹងទេអាត្មាមិនមែនធម៌ឲ្យខ្ញុំណាអាត្មាក៏ជាសង្ឃដែរប៉ុន្តែញាតិញោមបូជាអ្វីបូជាអ្វីដែលអាត្មាកំពុងសំដែងហ្នឹងឯងព្រោះអ្វីដែលអាត្មាកំពុងសំដែងកំពុងតែថាកោកោឲ្យញាតិញោមស្ដាប់ទាំងអស់គ្នាហ្នឹងឯងគឺជាព្រះធម៌ហើយគឺជាពុទ្ធដីកាហើយពីព្រោះប្រសង់មិនមែនតែអាត្មា5អង្គមកអង្គុយសំដែងធម៌ក្នុងថ្ងៃនេះទេសម្បីតែប្រសង់ធម្មកថាទីកាយកាធម្មាចារផ្សេងផ្សេងដែលលោកសំដែងតាមបុណ្យផ្សេងផ្សេងលោកសំដែងតាមទីកន្លែងផ្សេងផ្សេងសិតតែលោកយកនៅពុទ្ធដីកាគឺព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធយកមកសំដែងទាំងអស់មិនមែនលោកសំដែងពាក្យលោកទេណាបងណាតាំងច្រឡំថាលោកសំដែងដោយចេញអំពីគំនិតរបស់លោកផ្ទាល់ខ្លួនអំពីការចេះដឹងដោយផ្ទាល់ខ្លួនរបស់លោកគឺលោកសិតតែពឹងទៅលើពុទ្ធដីកានេះដោយសារអីកើតចេញអំពីព្រះធម៌ទាំងអស់ញោមមើលឃើញទេបើគ្មានព្រះធម៌ទេគឺมันអាចសម្រេចបានទេអញ្ចឹងអ្នកណាក៏ដោយបុគ្គលនៅក្នុងសម័យពុទ្ធកាលដែលបានសម្រេចធម៌អាចរួចផុតអំពីការកើតចាស់ឈឺស្លាប់សុទ្ធតែកើតចេញអំពីការស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធឬក៏ចេញអំពីប្រអស់របស់សាវករបស់ព្រះសម្មាសម្ពុទ្ធទាំងអស់គឺมันមានបុគ្គលណាគ្រាន់តែធ្វើនៅអមិសទានហើយអាចសម្រេចនៅធម៌បានទេការធ្វើនៅអមិសទានគឺគ្រាន់តែឲ្យសត្វនឹងឯងបានសុខនៅក្នុងជាតិនេះនិងលោកខាងមុខគឺត្រឹមតែឋានសួគ៌ទេប៉ុណ្ណាប៉ុន្តែมันអាចសម្រេចទៅដល់បរមត្ថសុខគឺលោកុត្តរសុខទេនៅព្រះនិព្វានបានទេអញ្ចឹងហើយទើបលោកថាមានតែព្រះធម៌អញ្ចឹងការបូជាចំពោះធម្មបូជាទើបប្រសើរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គថាការបូជានៅព្រះធម៌នឹងឯងនាំឲ្យសត្វនឹងឯងមាននៅបញ្ញាច្រើនអញ្ចឹងញាតិញោមទាំងអស់គ្នាសង្ឃឹមណោះណាបើថាមានចិត្តអាចនឹងបូជាព្រះធម៌បប្រតិបត្តិគោរពនៅក្នុងព្រះធម៌បានទើបជាផ្លូវដែលអាចឲ្យញាតិញោមនឹងឯងសម្រេចនៅព្រះធម៌បានហើយសម្រេចនៅការកើតឈប់កើតចប់ចាស់ឈឺស្លាប់ហើយបានសម្រេចនៅអេកន្តបរមសុខពលគឺព្រះនិព្វានទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនា
សពបទៀនណាំងធម្មទៀនណាំងទៀនមានផលខ្លាំងក្នុងសាសនាគឺការឲ្យធជាអាហារឆ្អែតដោយបញ្ញាការយល់ត្រូវថាបាត់មិនអីធម្មទានមានផលខ្ពស់ហើយអានិសង្ឃច្រើនហ្នឹងល្អពេកកោបរិស័ទគួត្រាប់ទុកជាផ្លូវធ្វើឲ្យមាននៅក្នុងសន្តានអាមិងសង្ឃបូជាពិតល្អប្រៀបការឲ្យធនេះមិនបានអានិសង្ឃកើតមានខ្ពស់ហុសស្មានគ្មានអ្វីប្រៀបបានក្នុងលោកាដូច្នេះបរិស័ទអ្នកធ្វើបុណ្យត្រូវគិតកែកុនពិចារណាធ្វើធម្មបូជាយកផលឡាពិតដល់ត្រៃមហាគឺនឹបពៀនសូមអនុមោទនាThank you.
ូមថ្វាយបង្គំព្រះធេរានុត្តរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពអាយដាមបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងលោកជំទាវងួនធួនទីប្រឹក្សារាជរដ្ឋាភិបាលជាទីគោរពដងខ្ពង់ពោះសូមគោរពអាយដាមលោកជំទាវលោកយាយលោកតាសិល្បវ័នសិល្បតីនិងសិស្សនិស្សិតជាទីគោរពរាប់អាននាងខ្ញុំឈ្មោះយ៉ាតបុលាក់មកពីក្រសួងធនធានរាយនិងធម្មពលនាងខ្ញុំមានចម្ងល់សូមសួរដល់ព្រះករណាថាពាក្យថាអវិសៈបូជាបាននៅក្នុងព្រះពុទ្ធសាសនាមានន័យថាជាគ្រឿងជាប់ជំពាក់តែព្រះករណាបានស្ដាប់ព្រះអង្គព្រះសង្ឃអង្គខ្លះបានសម្ដែងថាបូជាអមិសៈនឹងទទួលបានអានិសង្ឃច្រើនតើពាក្យថាអានិសង្ឃនឹងបូជាអមិសៈនឹងមានន័យយ៉ាងដូចម្ដេចមានន័យខុសគ្នាយ៉ាងដូចម្ដេចសូមអរព្រះគុណនិងសូមអរគុណខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពអាយដាមបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងលោកជំទាវងួនធួនទីប្រឹក្សារាជរដ្ឋាភិបាលជាទីគោរពដល់ពងពួកសូមគោរពអាយដាមលោកជំទាវលោកជាយលោកតាសិល្បវ័នសិល្បតីសិស្សនិស្សិតជាទីគោរពរាប់អានខ្ញុំបាទឈ្មោះពលិកាមកពីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈខ្ញុំបាទមានចងល់សូមសួរព្រះដេចគុណថានៅក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាការធ្វើធម្មទានរមែងឈ្នះនៅទានទាំងឡាយទាំងពួងខ្ញុំព្រះករុណាឆ្ងល់ថាបើសិនជាយើងធ្វើតែធម្មទានមិនធ្វើអមិសទានតើការតើកើតមកក្នុងជាតិនីមួយនីមួយមានទ្រព្យសម្បត្តិដែរឬទេសូមអរព្រះគុណនិងសូមអរគុណទូលប្រាប់បង្គំខ្ញុំកណ្ដាធម្មភាពសូមលើកកំបង់អាញ់ជលីក្រាបថ្វាយបង្គំប្រជុំនៃពុទ្ធរដ្ឋមួយធម្មរដ្ឋមួយសង្ឃរដ្ឋមួយដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងទូលប្រាប់បង្គំខ្ញុំកណ្ដាសូមបរមយាជានិញ្ញាតក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងពរាជាគណៈព្រះគ្រូឋានាព្រះធេរានុថេរៈគ្រប់ព្រះអង្គសូមថ្វាយបពួរចំពោះបកករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃពរាជាណាចក្រកម្ពុជាសូមថ្វាយបពួរព្រះមហាក្សត្រីនរោត្តមមុនីនាថសៀនុសូមថ្វាយបពួរព្រះរាជវង្សានុវង្សអ្នកអង្គម្ចាស់ទាំងបានសូមជូនពរចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនជាពិសេសសូមចម្រើនពរចំពោះអាយដាមបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងសូមចម្រើនពរលោកជំទាវងួនធួនទីប្រឹក្សារាជរដ្ឋាភិបាល
និងចម្រើនពរចំពោះឯកឧត្តមលោកជំទាវញាតិញោមពុទ្ធបរិស័ទសិស្សានុសិស្សសិលវ័នសិលវតីទាំងបានដែលបានចូលរួមនៅក្នុងកម្មវិធីពុទ្ធសាសនាផ្សាយជួបនៅសង្គមនៅក្នុងរាជការថ្ងៃនេះហើយញាតិញោមពុទ្ធបរិស័ទបងប្អូនសិស្សនិស្សិតហើយការសម្ដែងមកហ្នឹងប្រហែលបានជ្រួតជ្រាបបានច្រើនប៉ុណ្ណាព្រោះលោកសម្ដែងឲ្យងាយយល់លក្ខណៈសម្បាញ់ហើយញាតិញោមពុទ្ធបរិស័ទក៏បានជ្រាបថាអំពីការបូជាហ្នឹងវាមាន2យ៉ាងមានអមិសបូជាផងធម្មបូជាផងហើយថាភាពអត់បញ្ជាក់អីច្រើនទៅទៀតទេដោយសារព្រះអង្គទាំងពីរព្រះអង្គរួមជាមួយនឹងលោកគ្រូខាងសម្បត្តិគ្រូក៏បានបន្ថែមអំពីការបូជាប៉ុណ្ណាដែលលើកតាំងពីសັບមកថាអមិសបូជាបូ